ប្រជាពលរដ្ឋចំនួន 8 ខ្នងត្រូវបានបាក់ស្រុតបន្ទាប់ពីមានការបូមខ្សាច់ពីក្រុមហ៊ុនឯកជនមួយនៅខណ្ឌព្រៃភ្នៅ ប្រជាពលរដ្ឋចំនួន 8 ខ្នងត្រូវបានបាក់ស្រុតទាំងយប់បន្ទាប់ពីមានការបូមខ្សាច់ពីក្រុមហ៊ុនឯកជនមួយដែលបង្កឲ្យមានការភ្ញាក់ផ្អើលនៅម៉ោង 6:30 នាទីយប់ថ្ងៃទី 24 ខែកញ្ញាឆ្នាំ 2021ស្ថិតនៅភូមិព្រែកភ្នៅសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបន្ទាប់ពីទទួលបានដំណឹងនៃភ្លាមអាយ៉ាដាំឃួងស្រេងអភិបាលរាជធានីភ្នំពេញបានចុះទៅត្រួតពិនិត្យទីតាំងនោះដោយផ្ទាល់ព្រមទាំងបញ
ទៅរងការបាក់ស្រុតបានរៀបរាប់ប្រាប់សារព័ត៌មានដែលធ្វើញូថាមុនពេលកាត់ហេតុគឺគាត់បានចូលងូតទឹកនៅក្នុងបន្ទប់ទឹកស្រាប់តែឮសូរសំឡេងស៊ឹបបាក់ស្រុតមកប្រឹបហើយគាត់ក៏បានស្ទុះរត់ចូលទៅក្រោមផ្ទះតែម្ដងប្រភពដដែលបាននិយាយថាមុនពេលបាក់ស្រុតច្រាំងទន្លេនេះគឺមានទឹកហូរខ្លាំងៗគឺប្រៀបដូចជាបាក់ទំនប់ហើយនៅចំណុចជញ្ជាំងក្បែរនោះគឺវាហូរខ្លាំងធ្វើឲ្យពួកគាត់រស់នៅរាល់ថ្ងៃអត់មាន
ពីនាងខ្ញុំសាមសវណ្ណ The Time News